ហើយដល់ពេលចឹងទៅគេនិយាយពីលទ្ធិព្រលឹងនិងនិងតម្រាហៅព្រលឹងនៅស្រុកខ្មែរសប្តាហ៍ថ្ងៃនៅមានតម្រាហៅព្រលឹងនឹងអាត្មារកឃើញគេនិយាយថាមនុស្សម្នាក់នឹងមានព្រលឹងនឹង9ដណ្ដប់ហើយព្រលឹង9ដណ្ដប់នឹងបើមនុស្សណាភ័យភ្ញាក់ផ្អើលអីព្រលឹងខ្លះជ្រុះហ្មងដល់តែជ្រុះកពុបទៅគេថាអូភ័យឡើងលុះព្រលឹងដើរដើរយប់មកពីបនគេស្ងាត់ម្នាក់ឯងផងអញកាន់សិលហើយបើអញថាខ្លាចខ្មោចវាអន់ពេកចឹងមិនខ្លាចទេដើរទៅទ្រាំទៅប៉ុន្តែនិយាយពីជើងឡើងស្រាលអស់ហើយកដាលបលព្រឹបបាក់សក់ជ្រងមកដល់ផ្ទះប្រាប់គេមិនភ័យឡើងលុះព្រលឹងភ័យឡើងលុះព្រលឹងហ្មងមិញនេះបាក់សក់ជ្រងហើយជួនកាលទៅតាខ្លះគាត់ប្រឡាចចៅលេងចៅវាភ័យយំទៅយាយគាត់លួងថាអូយព្រលឹង8 9ដណ្ដប់ឲ្យចូលមកវិញមកចឹងគេថាមនុស្សព្រលឹងច្រើនដល់ពេលមានភ័យអាសន្នព្រលឹងខ្លះរបូតហើយបើសិនជាខ្លាចពេកទៅទៅកើតជំងឺមួយគេហៅជំងឺលួសព្រលឹងអាចារ្យគេធ្វើបន់ជាត់ព្រលឹងមកវិញគេសោតតងហៅមកវើយមកមកផ្ទះយើងវិញមកវើយមកគេសោតព្រោះកាន់ពៅបោយហៅព្រលឹងមកអាចារ្យជំនាន់នោះបើថាគេរមកបន់អញ្ចឹងមានមនុស្សឈឺអាចារ្យមកមើលព្រលឹងមុនគេព្រលឹងនៅគ្រប់អីអត់បើព្រលឹងចូលគ្រប់មិនអីទេបើព្រលឹងចូលមិនគ្រប់អាចារ្យហៅព្រលឹងសិនរហូតដល់រហូតដល់ទំនៀមនឹងคลายមកអ្នកបួសអីសិតតែចងដៃព្រលឹងឯណានេះទៀតណាញោមឲ្យដល់ពេលអាចារ្យហៅព្រលឹងមកព្រលឹងចូលមិនគ្រប់ទេអាចារ្យប្រាប់ថាមនុស្សនឹងមិនថេប្រមាណទេគង់ឲ្យគាត់ទៅឲ្យធ្វើបន់ព្រលឹងនឹងមាន9ដណ្ដប់ព្រលឹងគេថាក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងមានអ្នករក្សាព្រលឹងនឹងឯង4នាក់ទៀតអីច្រើនណាស់ណា9ដណ្ដប់ព្រលឹងគេរាប់អញ្ចេះដីទឹកភ្លើងខ្យល់មានព្រលឹង4ព្រលឹងកម្ដៅកម្ដៅហ្នឹងព្រលឹងមួយតិចតិចហ្នឹងកម្ដៅតិចហ្នឹងព្រលឹងអាហ្នឹងភ្លើងហើយអាខ្យល់លហើយលហើយហ្នឹងមានព្រលឹងដែរហើយដីហើយទឹកសិតតែមានព្រលឹង4ណាខណ្ឌទាំង5រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណ5នេះគេថាមានព្រលឹង5ដែរសរុបទៅ9ព្រលឹងតាមទ្វាភ្នែកតិចច្មោះមុខមាត់យើងទាំងអស់មកជុំខ្លួនមានទ្វា10មានព្រលឹង10នៅតាមទ្វាហ្នឹងទ្វាមួយព្រលឹងមួយ10បូកនឹង9គេថាព្រលឹង9ដណ្ដប់ហើយក្នុងមួយថ្ងៃមានអ្នករក្សាព្រលឹងនឹង4នាក់មានពេជ្រប្រានពេជ្រប្រាជ្ញពេជ្រខុនពេជ្រធានម្នាក់នោះថែរក្សាពីព្រលឹមទល់ថ្ងៃត្រង់ម្នាក់ថែរក្សាពីថ្ងៃត្រង់ទល់ល្ងាចម្នាក់ថែរក្សាពីល្ងាចទល់កដាលអាត្រៀតម្នាក់ទៀតថែរក្សាពីកដាលអាត្រៀតទល់ភ្លឺហើយអ្នករក្សាព្រលឹងនឹងនៅចាំធ្វើអីគេរក្សាធ្វើអីថាចាំឲ្យតំណែងមកប្រាប់ម្ចាស់ខ្លួនឲ្យតំណែងមកតាមរយៈញាក់មុខញាក់មាត់ញាក់ដៃញាក់ជើងញាក់ភ្នែកញាក់ច្រមុះញាក់ក្បាលនិងយល់សពនិងប្រភ្នូលដូចយាយខ្លះក៏ថាខ្ញុំញាក់ភ្នែកស្ដាំមានលៀបញាក់ភ្នែកឆ្វេងមានរឿងតាខ្លះថាខ្ញុំបើញាក់មាត់អាខាងស្ដាំនេះដឹងថាមានលៀបឲ្យទៅផ្ទះវិញយាយធ្វើនំហើយហើយបើសិនជាញាក់មាត់ខាងក្រោមដឹងថាប្រកែកគ្នាជាមួយយាយទៀតហើយហើយខ្លះថាខ្ញុំបើញាក់ក្បាលមានភ្ញៀវបើញាក់ជើងគេហៅដើរលេងយាយខ្លះថាខ្ញុំបើញាក់ភ្នែកឆ្វេងនេះនិយាយពីរឿងពិតប្រកបណាស់ធ្លាប់សាកលបងហើយមកបនគេញាក់ភ្នែកឆ្វេងព្រឺតអញកើតទេអត់ហ៊ាននៅទេខ្លាចមានរឿងទៅផ្ទះសិនចាញ់ទៅដល់ផ្ទះឆ្លោះជាមួយតាហ្មងហ៊ីអញថាកិច្ចពីរឿងឥឡូវមកជួបរឿងមែនថ្ងៃក្រោយមកបនគេទៀតញាក់ភ្នែកឆ្វេងព្រឺតទៀតថ្ងៃមុនណាញាក់ភ្នែកឆ្វេងភ្លាមហ្នឹងអញបញ្ញាប់ទៅជួបរឿងអញ្ចឹងថ្ងៃហ្នឹងអញមិនតាន់ទៅឯងសងំចាំយប់ចាំទៅឲ្យផុតរឿងសិនបានតែសងំសងំចេញទៅវិញគេយកស្បែកជើងបាត់អញទៅទិញមួយសមញ្ញ20ដុល្លារឥឡូវបាត់ស្បែកជើងទៀតជួបរឿងដដែលជិះម៉ូតូដល់កណ្ដាលផ្លូវម៉ូតូបែកកង់ពួកជាងប៉ះកង់ទៅដេកអស់លេងអញរឿងកាន់តែធំឲ្យបដើម៉ូតូបាត់អើបាននិយាយគាត់ឆ្ងល់ថាអូចុះអាភ្នែកហ្នឹងវាដឹងរឿងពីណាមកបានមកញាក់មុនអញចឹងភ្នែកហ្នឹងវាដឹងរឿងវាញាក់ហ្នឹងវាដឹងពីណាមកបានគេថានោះឯអ្នករសាព្រលឹងគេប្រាប់អ្នកខ្លះមានប្រភ្នូល7អំពេកហើយចូលផ្ទះមានភ្ញៀវឆ្កែអូសគូតពីផ្ទះចេញទៅក្រៅមានភ្ញៀវតកែយំអីណាធ្លាក់កែវធ្លាក់ពេងអីចឹងណាសិតតែប្រភ្នូលដើរឃើញកបត់ក្បាលឃើញអីណាចឹងទៅហើយអ្នកខ្លះយល់សពថាឆត់អញ្ចេះឆត់អញ្ចោះអានឹងប្រភ្នូលហ្នឹងក៏អ្នករសាព្រលឹងអ្នកប្រាប់អ្នកឲ្យតំណឹងទៅដែរឥឡូវនិយាយប៉ុណ្ណេះទៅចោះ ដល់ព្រលឹងនឹងលោកបែងចែកជាព្រលឹងតូចព្រលឹងធំព្រលឹងមធ្យមព្រលឹងកដាលអាព្រលឹងតូចតូចច្បាប់ខ្លះថាចាប់ផ្ដើមចេញពីខ្លួនយើងទៅតាំងពីមួយខែមុននោះខ្លះថា6ខែចេញបដើបដើហើយដល់ថ្ងៃស្លាប់ព្រលឹងធំចេញគេថាអត់តន់អស់ទេនៅសល់ព្រលឹងរាយរងនៅផ្ទះហ្នឹងអត់តន់ទៅអស់ហើយព្រលឹងដីទឹកភ្លើងខ្យល់អីទៅអត់តន់អស់បានថ្ងៃទី7ព្រលឹងដតីដែលទៅមិនតន់អស់គេទៅជុំគ្នាអស់ហើយទៅកើតកំណើតថ្មីអញ្ចឹងអ្នកកាន់សាសនាព្រាហ្មណ៍ហ្នឹងគេនាំគ្នាធ្វើបុណ្យដែររៀបសំណែនសែនពេនថ្ងៃទី7ហ្នឹងគេហៅថាសែនជូនដំណើរព្រលឹងខ្ញុំមើលកណាអញ្ចឹង7ថ្ងៃដែរពួកព្រាហ្មណ៍ហ្នឹងគេថាមនុស្សម្នាក់ម្នាក់មានខ្សែជីវិតច្រើនណាស់មានចតុកភូតគេហៅថារូបរណបជាមួយរូបយើងនឹងរូបយើងមើលឃើញនេះមួយមានអារូបសមោលមួយទៀតយើងមើលអត់ឃើញទេបើថាគ្រោះថ្នាក់ចរាចរណ៍ស្លាប់ប្រាវភ្លាមហ្នឹងអារូបនេះស្លាប់ហើយអារូបមួយទៀតហ្នឹងអត់តន់ស្លាប់ទេនៅរត់ហៅគេឲ្យតាមជួយលោះនេះណាជើងកាលឃើញឡានគេមកឲ្យរត់ទៅតាមជួយចឹងបានវាមានរឿងណែកូនជាប់នៅក្នុងឡានអាម្ដាយស្លាប់នៅឡានហ្នឹងហើយរត់ទៅខាត់ឡានគេគេឃើញភ្នែកស្រស់ឲ្យមកជួយកូនខ្ញុំផងនៅក្នុងឡានស្រាប់តែគេរត់មកដល់ឃើញមនុស្សដែលជាប់ក្នុងឡានគឺមនុស្សទៅហៅអញមិញហ្នឹងសោះហើយចាប់តែមនុស្សនេះស្លាប់ហើយងាកមកមើលអ្នកទៅហៅបាត់ហើយមិនក៏មិនឃើញអ្នកទៅហៅមិញឥឡូវឃើញអ្នកទៅហៅមិញបាក់កនៅក្នុងឡានសោះអាហ្នឹងគេថាចតុកភូតគឺព្រលឹងរណបមួយទៀតដែលវានៅតែលតោលយើងវាដឹងខ្លួនអត់តន់ឈឹងឈឹងស្លាប់ភ្លាមហើយពួកព្រាមគេនិយាយទៅហ្នឹងអាត្មាមិនសម្ដែងឲ្យញោមជឿទេគ្រាន់តែវាជារឿងរ៉ាវមួយរបស់សាសនាព្រាមដោយគេថាប្រវត្តិរបស់មនុស្សយើងអញ្ចឹងណាញោមមនុស្សម្នាក់ម្នាក់មានប្រវត្តិខ្សែជីវិតអាយុប៉ុណ្ណេះប្រឡងជាប់អាយុប៉ុណ្ណេះបានការងារធ្វើអាយុប៉ុណ្ណេះមានប្តីអាយុប៉ុណ្ណេះមានកូនអាយុប៉ុណ្ណេះបានការងារឡើងខ្ពស់អាយុប៉ុណ្ណេះឈឺធ្ងន់អាយុប៉ុណ្ណេះស្លាប់គេមើលនឹងបាតដៃនឹងគេថាប្រវត្តិមនុស្សចានឹងបាតដៃនឹងទាំងអស់អញ្ចឹងបានលើពិភពលោកយើងនេះឈ្មោះមានដូចគ្នាមុខមានដូចគ្នាប៉ុន្តែកាយ៉ៅដៃអត់ដូចគ្នាទេចឹងអាម៉ាស៊ីន scan ម៉ាស៊ីនថតអ្វីក៏ដោយទីបំផុតជាយន្តហោះឆ្លងប្រទេស scan កាយ៉ៅដៃច្បាស់ជាងអត់អត់បន្លំទេឈ្មោះអាចបន្លំបានមុខអាចបន្លំបានកាយ៉ៅដៃអត់បន្លំគ្នាទេមនុស្សមកពិភពលោកនេះខុសគ្នាទាំងអស់ហើយអាមិនបានខុសគេថាមកពីប្រវត្តិមនុស្សម្នាក់ម្នាក់ខុសៗគ្នាដែរគេថាអាសកវែងក្វាមពេញបាតដៃនឹងជាសញ្ញាមួយពួកព្រាមគេមើលដឹងគេមើលដឹងថាប្រវត្តិអាយុជីវិតយើងមិនមិនហើយពួកព្រាមគេមើលតាំងពីផ្កាយគេហៅក្បួនភ័យសន្តាក្បួនហោរាសាស្ត្រតារាសាស្ត្រមើលផ្កាយដឹងថាម៉ែឪយើងស្លាប់ដឹងថាផ្កាយណាតំណាងខ្លួនយើងទៀតមើលតែបាតជើងមនុស្សក៏ដឹងថាអស់កលេសមិនអស់កលេសទៀតអូប្រកែណាស់ចឹងបានព្រះអង្គប្រសូតដំបងគេយកព្រាមទៅទាយទេញោមព្រាមទាយដឹងច្បាស់ទៀតដឹងថាមនុស្សនឹងនឹងបានត្រាស់ជាពុទ្ធហើយច្បាស់ត្រាស់មែនគេដែរហើយប៉ដល់យើងឥឡូវអត់មានពីណាចេះដល់ថ្នាក់នងទេគ្រាន់តែដឹងទិញទួញទិញទុយដេញថ្ងៃកាខែឆ្នាំណាក៏ដោយសួរកូនកំមុំឆ្នាំអីកូនកំលោះឆ្នាំអីដេញទៅចំថ្ងៃអាទិត្យសៅរ៍ឲ្យទាំងអស់ការចំសៅរ៍អាទិត្យល្អទាំងអស់ពីដើមគេមានថ្ងៃដេញទៅហ៎កូននេះវេលាឲ្យថ្ងៃសុក្រកូននេះវេលាឲ្យថ្ងៃពហុឥឡូវកូនណាក៏វេលាឲ្យថ្ងៃសៅរ៍អាទិត្យដែរយូរយូរទៅវាចឹងទៅហើយញោមញាតហើយនិយាយពីប៉ុណ្ណឹងទៅចោះសាសនាព្រាហ្មណ៍ដល់មកคลายមកសាសនាពុទ្ធយើងវិញលោកអត់សំដែងពីព្រលឹងទេអត់មាននិយាយពីព្រលឹងតូចព្រលឹងធំទេលោកសំដែងពីចុតិបដិសន្ធិលោកចែករូបរាងកាយយើងតែពីរផ្នែកទេមួយផ្នែកមើលឃើញមួយផ្នែកមើលអត់ឃើញអាមើលឃើញគឺរូបរាងកាយមានដៃមានជើងមានសាច់មានឈាមហ្នឹងអាមើលមិនឃើញដូចជាចំណេះដឹងយើងចេះអ្នកខ្លះចេះភ្លេងចេះច្រៀងចេះលបុកកតោកពើហាខ្លាក្រាបចេះក្បាច់កីឡាអីសពបែបយ៉ាងប៉ុន្តែយើងមើលអត់ឃើញទេអាចចំណេះដឹងនោះហ៎បញ្ញាញាណដែលឆ្លាតយើងវិញយើងមើលអត់ឃើញទេប៉ុន្តែរូបរាងកាយមើលឃើញអញ្ចឹងបានគេឲ្យឈ្មោះក្នុងបាលីគេហៅថារូបធម៌នាមធម៌រូបធម៌គឺរូបរូបយើងហ្នឹងបញ្ចខណ្ឌរូបវេទនាសញ្ញានិងវិញ្ញាណរីឯនាមធម៌ហ្នឹងគឺចំណេះដឹងការចាំការចេះការអីហ្នឹងដែលគេហៅថាសញ្ញាសង្ខារវិញ្ញាណសេចក្តីដឹងហ្នឹងញោមលោកនិយាយពីចុតិបដិសន្ធិលោកថាមនុស្សយើងតកើតហើយត្រូវតែស្លាប់ស្លាប់មាន3ប្រភេទញោមស្រឡាញ់ស្លាប់មួយណារើសយកខ្លួនឯងអាត្មាអត់ស្រឡាញ់ទាំងអស់ស្លាប់ទី1គេឲ្យឈ្មោះហៅថាសំគេហៅថាសមុច្ឆេតមរណៈស្លាប់ព្រះអរិយបុគ្គលលោកនិព្វានហ្មងញោមលោកស្លាប់ទៅលោកលែងកើតមកវិញហើយទៅនិព្វានបាត់លែងមកហ่ะលែងកើតស្លាប់ទី2ខនិកមរណៈស្លាប់មខណៈបខណៈដូចយើងស្លាប់ដៃស្លាប់ជើងស្លាប់កោសិកាចាស់ស្លាប់ស្បែកសក់ជ្រុះថ្មិញបាក់អីចឹងទៅកាត់កញ្ចក់ជ្រុះកញ្ចក់អីចឹងណាហើយអ្នកខ្លះស្លាប់ការចងចាំស្លាប់អីចឹងអានោះស្លាប់មខណៈមខណៈទៅបដាបដាដល់ឲ្យស្លាប់ទី3គេហៅថាសមតិមរណៈស្លាប់ដោយសន្មត់គឺមានន័យថាស្លាប់បដោះអាសន្នហេតុអីបានសន្មត់មកពីរូបរាងកាយវាចាស់ពេកស្លាប់ដោយសន្មត់មានន័យថាស្លាប់ទៅនៅកើតទៀត ហើយមិនបាននៅកើតទៀតមកពីយើងមិនតាន់អស់កិលេសយើងនៅមានអវិជ្ជាតណ្ហាឧបាទានកម្មនៅមានចំណងត្រូវជាពាក់គេត្រូវកើតអញ្ចឹងដូចយាយខ្លះជាពាក់លុយគេអញខ្ជិលសងលុយណាកិច្ចវេះកិច្ចវេះដល់តែស្លាប់មនុស្សហ្នឹងត្រូវតែកើតទៀតមកធ្វើខ្ញុំបង្រើគេដើម្បីសងលុយគេអាអ្នកខ្លះវាយគេរត់កិច្ចវេះកិច្ចវេះនៅនឹងស្លាប់ទៅត្រូវតែកើតមកទៀតដើម្បីឲ្យគេវាយវិញអ្នកខ្លះធ្លាប់ជេរដាក់ទំនាយគេមើលងាយគេចេះមួយចេះមួយនៅនឹងអត់តន់ផុតទេត្រូវតែកើតមកវិញដើម្បីឲ្យគេមើលងាយវិញម្ដងឲ្យគេវាយវិញម្ដងឲ្យគេត្រេកថាវិញម្ដងព្រះអរិយបុគ្គលលោកអស់អស់ហ្នឹងឯងលោកអត់មានកម្មពីជាមួយនរណាទេអញ្ចឹងលោកទៅសូន្យបាត់អត់មានខ្វល់ទេឯយើងនៅជាប់ជាពាក់គ្រាន់តែជាពាក់លុយគេមិនសងហ្នឹងក៏កើតមកជាខ្ញុំបង្រើគេសង